con này là chừng tí pì nè ngài chừng tí pì nè phần bè lô ông phá ôn nè ngài nè đôi nè mình làm chạ làng lịch tung ba đây mà bác đôi nè nè ngài chừng tí pì chừng tí mươi bốn đợt dụng sai chừng tí mươi bàn chìm pram nơi cái lô chừng tí pì chừng tí pì chừng tí pì nè chạy cây nè ba sợ chạy cây thấy lô bằng lê sát dưới nè ngài nè chừng tí pì ba mà chạy hay phá ôn nó bật khúc nông ở miền Krông bị chất sọc lô hai sọc lô đây và này này từ khăng chim sao mình đập đong mấy nhỉ dừng anh tao mới chưa tao mới chưa được ngay tay vẫn đang tala nhưng vô anh tao mới chưa bra bra sang trăm mấy mấy trăm đề có thằng vẫn đang nói cho tao nhưng mà chưa được tiền nhưng tôi anh bra bra sang trăm trăm bà con cái hai đi nó bọn hai này vịt chọc ở kia nâng pinh chứ này mong mình pinh bọn ôn ai nhỉ bọn đừng anh mà riêng lên này mẹ ọc trầy bà ọc ôn mưa hai bà không thơ biết ô khlây này ta mà chắc hay ôn cậu chú muốn mình thấy chắc cây là phía bà la rồi đợi cái lâu nữa rồi bà này nơi mình biết đâu bà ta mà chắc đi mà lúc này chụp tung mà rơi chiêng luôn mà cây này cây tận lê sáp này rồi mà một thầy chặn một cái mùi không đâu bạn cái rành và này ai cây màu tím mùi nữa này có mấy ăn thay không có mấy thầy làm mồm cái nét đó các bạn cái đèn đèn mồm nó ơi chất phật nào hồi nữa mang cái phật nào bán nữa và lên màu vô màu tí tí mùi rồi mới lộ và màu tí mùi và này màu tí mùi cho mà chừng thì muốn hồi nữa thấy này thấy chừng xong manh chuyện này mỗi tí pì sao mà nhanh mua cả mỗi tí mua nó thoát bị chừng ngay vào đây vạ này chỉ là cả thoát thấy em thế này mọi tầm ôn man mơ mình thấy pì sợ bầu nhưng đặt thoát thế bà khát trong ôn gà gà đang chạy này chùi nè thầy bà khát phần cầu nè cậu phần nó rơi qua đối với ngài nhưng không với ngài thôi bà hát mỗi tí mùi nữa ตำบวนเยอะ2คันซอก9กิโลตำบวนเนี่ยตอกเข้าไปบาดตอกเนี่ยตอกมาไปลุกดีกว่าไปท่อมาได้บ่จักกอเอ้ยเทพหัดนี่บ่ติดไอ้เก่าเนาะไอ้เก่าก็ได้มองไว้เก่าเนี่ยตรึกเด้อ19 8กะละนั่นก่อนนั่นก็ได้ทัวร์ดอกไงมันลิ้วให้เกมาอะไรกันนะมาเรียบจำอะไรท่านผมบอกเองจำทุกสัมผัสอ่ะมาไม่อันนี้มาใส่พัดลังทางท่าตะโลวัดนะทางมาจ้าดิมองนึงนะมองนี่เนี่ยเราเนี่ยเนี่ยมองมันก็เราติดใจนี่เหรอ
កោបនេះអត់បានមួយកឡោតែតែ3ខាំទេជីងចាស់មកខាងនេះហ្នឹងចាស់ក៏បាននំ3ខាំដែរនេះ7ខាំ3ខាំទេអូនតែ2ក្បាលទេមកនេះអត់បានមួយកឡោតែបាន9ខាំដែរចាស់ហ្នឹងខ្វាយខ្វាយសាប់ទេវាតែ2ក្បាលលើជួយយងអញអត់ហ្នឹងហ៎អត់ថ្ងៃម៉ែនយហានេះអាតតយុទ្ធសាប់ទេណាកផាន់ទីតែ6000ទេណាលោកអ្ហ៎កផាន់លោកតែ6000ទេអូនឡាសិនទៅហើយយ៉ាប់លក់អត់មនុស្សសោះគីឡូ2ខាំហើយស្កោដេញថ្ងៃដល់ម៉ោង3ឪពុកនឹងទឹកបាទៀតត្រូវដល់ម៉ោង3ណែគាត់ឲ្យស្បោមកចាក់ទីនេះស្បោនេះនេះហើយតាក់ហើយនេះជួយលើកទៅឆោមួយទៀតទៅស្កោបាទស្កោមកអូនកបួនចាក់ណានឹងឆ្កោចាក់មកលោកហ៎ 7428 នេះហ្នឹងនេះអាយុ 7428 នេះឆ្កោអិចបាទឆ្កោសុតមកបងអូនព្រៃឆ្កោទៅឆ្កោអ្នកមកហើយនេះត្រូវចំបើមកនេះឆ្កោដល់មកហើយត្រូវស្រោតសាបលីបានយកទៅមួយជើងបងអូនស្រីនេះច្រើនតែពីម្ចាស់ទេហើយយើងຕ້ອງទៀបបាឡាបាទអាទៅឡើងឯងនៅក៏អូនហ្នឹងណាញ៉េនេះទៀតយកទៅប្លាក់ឡើយហ៎មិនកំពុងកាត់លុយសួរមានតែទៀតអារ៉ាដឹងលុយខ្លួនឯងតែមកទីមួយហ្នឹងតុងដល់ណាកុំមកមកហើយណាកាយតណាឲ្យវាយកកត្រានឹងផ្ទះយកមកផ្សារមកត្រូវតិញមកអូនហើយឲ្យយើងជីងមកក្រោមមកណាចាក់ចូលលូលមកទៅគេទៅទៅមួយជើងហើយចាក់ក្រាមម្ដងតែអ្នកអានោះខាងនេះឲ្យចូលយកមកអានេះទៀតអានេះសបកម៉ាត់ទៅសង20គត់20គត់ហ្នឹងហើយចាំផ្លែខ្ញុំលើទៅហ្នឹងហ្នឹងហើយបាទតែតែពីម្ចាស់ហ្នឹងហើយនេះបាទឡើងប្រហែលលូបាទអូនអើយបាទ24ហ្នឹងត្រូវជាងសំអាញ់ទៀតបាទត្រូវតែអត់ចាចាំចាក់ទៅលៀនបាទត្រូវជាងសំអាញ់ហ្នឹងហើយធ្វើវីដេអូតែ2ម៉ោងទេនេះ3ម៉ោងទេបាទនៅជាតិនោះឈ្មោះទៀតហើយ24 23បាទនេះត្រៃគាត់ដល់មកតែម្ចាស់ឲ្យទៅខ្លាំងហ្នឹងហើយនេះអូញោមមកអូទៅដល់សាងទៅអស់អត់អីអត់អត់ទៅនេះអស់ជេនៅអស់នេះបាទនៅមួយខ្លាំងផុតនោះបងចាប់ដើមបងរើសស្រីហ្នឹងទៅខ្លាំងចូលឡាយទៅខ្លួនឯងនោះក៏កន្លែងទៅគេត្រៃឲ្យគេវាល្អល្អបានទៅទៅឡាយឡាយគេត្រៃចក់លោកកោពេលគេឯងនឹងលួឡើយពីនេះអត់លើកតើអាបាទនេះត្រីម៉ួយទី1ទី2ហ្នឹងហើយប៉ុន្តែម៉ួយត្រូវខ្លាំងជាងសាមញ្ញទៅគាត់ហ្នឹងហើយតែទឹកប្រហុកធារៀលគាត់ហ្នឹងបាទធារៀលធារៀលនេះអត់យកបើធារៀលខ្ញុំលក់បានស៊ីចឹងណាបាទគាត់យកលក់ឲ្យម៉ួយគេផ្សេងម៉ួយវៀតណាមគាត់ណាយកទៅត្រីបានស៊ីម៉ួយទៅវៀតណាមហ្នឹងហើយព្រោះម៉ួយខ្ញុំអ្នកម៉ួយពេញឲ្យហ៊ានទិញទេបាទនៅនៅត្រីដាក់អាលូល្អតាក់នេះលោកវានឹងហ្នឹងដាក់តាលូបែកហ្នឹងអានេះនេះលូញុំតាគ្រាន់ណាស់ចេះនោះតាមកគ្រុបនេះចូលខ្ទង់100ជាងបងអូនបាទត្រីហ្នឹងហើយត្រីទន្លេសាបហ្នឹងហើយចូលមក20ចាក់នេះទី1ខ្ញុំដល់បាទក្រាញ់នេះអាចទៅ23មិញបាទនេះហើយត្រីមួយទី1ហ្នឹងហើយនេះតែមិនអត់ត្រូវទេបងអូនតែមិនត្រូវលំមកនេះដល់ក្បាតអើថប់ថប់ហ្នឹងកាយដៀងដៀងបងអូនអើយចិត្តផុតខ្នើបងអូននៅមកនេះផុតខ្នើបានណាឯងពីងបោហើយឯងពីងបោខាងស្អែកផុតបានណាបណ្ដាវាត្រូវអានោះនឹងការវាត្រូវអានោះវិញត្រីបាទនេះកាយបងអូនអើយស្អាតគូហោះអត់អស់ទេនេះអើយដាក់លូដល់បាទកាយបងកាយរៃ
ច្រកកែងល្អល្អណាបងប្អូនសូសូឡើងតលៃតលេសាបពេលពលៀននៅរំងឲ្យទៀតផុតអើយខ្នើតឡាក់ព័ន8កន្លងពី20000ឆ្នាំមួយមួយទៀតឡើងណាស់ឆ្នាំគោអា3ព័ន្ធត្រូវមកត្រូវតែថាតឹងត្រូវមកទៅគេសំខាន់សាវលីអត់មានកន្លែងលក់វាណោះណែនផ្លាស់ហ្នឹងផងណោះអស់យកទីមនេះដល់មកអស់លូដាក់ទៀតហ្នឹងចាំស្ដឹងសិនតែមកលើជីកហ្នឹង25ចាស់ហើយបាទចូលខ្ទង់រកដោយគីឡូហ្នឹងហើយឡូយមកចាំផ្លែខ្ញុំយកជីងខ្លាំងនេះបងប្អូននេះគាត់ទៅទៅទៅអានេះ5គីឡូអឺបោក10000ចាំ83000តោះគាត់បងប្អូនបានបាទតាមមកម្ចាស់ហ្នឹងបងប្អូនខ្ញុំចូលរាប់រយគីឡូបងនេះគាត់ចកៃនឹងចូលមកជិត300គីឡូបងចកៃហ្នឹងហើយបាទឯងឆ្កោតនៅមកគ្រប់បាទ101អើអាតោជិះមក101ហើយតាមមកម្ចាស់ហ្នឹងអូនមើលកៅកៅទៀតបាទមកម្ចាស់ហ្នឹងអូនមើលគ្រប់ហ្នឹងអត់មានក្រោមពី70គីឡូ50គីឡូទេបាទនេះត្រូវខ្លាំងជាងផ្សំមិញ10ដងនេះក៏មិននេះយើងឯងទៅមួយជើងទៅមួយជើងហ្នឹងហើយទៅប៉ុណ្ណឹងទៅណាខ្ញុំយកអានេះទៅមួយជើងប្រាប្រោសហ្នឹងចាំមិនចាំដែរបងត្រង់ផាននឹងយកតោខ្ញុំមកជើងទៀតខ្ញុំទ្រូអានេះប្រើប្រាស់សិនត្រីច្រើនហើយនៅទៅថៃអ្នកតាទៀតនេះនៅទៅបងបងទៅហើយទេណោះបងហើយយកបងសិនអរិជួអីកើតបងអានេះមកកណោហើយដឹកមិនរួចបើអើយតាមមកម្ចាស់បងអូនអើយដឹកមិនរួចបាទនេះឡើងពីបាឡាបាទខាងមួយសិនណោះមួយដាក់លូតោកបងអូនកោបរយដាក់បាត់ស្រីដាក់ជីងតឹងដាក់ជីងតឹងមកដាក់ទុកវាឃ្លេងឃ្លោងបើមិនចង់ទេល្អលមកម្ចាស់គ្រប់បងអូនអើយឆ្កោកតិចតិចអាពេលអនុជនឹងទៅពួននៅណាទេអនុជអនុជដាក់មួយអាណាដាក់អាណាល្មមទៀតទៅហើយវាហូតសបចាក់ប្លោះទៅនឹងប្រយោចាក់ប្រយតោ25ប ាទ25គីឡូបាទជើងចេញទៅចាក់ទៅនឹងមិនចាក់ទេហីមិនចាក់ទេហីទៅលូទៅណាលូនាងតាបាទនេះចាក់ទៀតបាទកៅអូនអើយដល់បាត់ហើយគ្នាអេនរើជើមរើយ៉ាងនេះចាំមកម្ចាស់ហ្នឹងឡាពាកបាឡាបាត់ហើយហើយកៅនៅទៀត5មួយប្រហែលជា5ម្នាក់ផៃតោណាអ្នកម្នាក់នឹង20ម៉ានទៀត20ទៀតណែចេញខ្ញុំគួតខ្ញុំបានព្រោះអាណាថ្ងៃមុនគេព្រោះហើយញ៉ាំពីតាប៉ែតាប៉ានេះមកក្លំត្រង់តិចទៅទៅព្រៃវាអញនេះវាយ៉ាប់លុកទៀតត្រីឆ្កោកទៅឆ្ពិនខៃនេះចាក់លិចផ្សារតលេអាផ្សារបល័យហើយណាបានពេញឆ្ងាយទៀតនោះថ្ងៃអត់មានទេ23ហើយ3គីឡូមកនេះហើយជួយ43គីឡូទៀតអូនអូនហើយឆ្កោកអូនអើយឡើងធាហ្នឹងហើយនេះម៉ាងគីឡូនេះ43កន្លះ8កន្លះស៊ីលុយហើយបាទ8កន្លះនេះវិកខ្ចប់ឲ្យគេនឹងពេញទៀតនេះប្រម៉ងវិញពេញបងប្អូនឯងហ្នឹងអត់ដូចមិនរៀលទេនេះមិនអស់ត្រីបាទបងប្អូនមើលហើយបាទខ្ញុំធ្វើវីដេអូខ្លីនេះតមកមកម្ចាស់ហើយបងប្អូនឆ្កោកជាមួយនឹងត្រីឆ្កែងឡើងពាកបាឡារស់រត់គីឡូហ្នឹងហើយបាទនេះនៅទៀតនោះបាទតមកមកម្ចាស់ទេបាទឆ្កែងត្រីឆ្កោកបាទរត់រត់គីឡូហ្នឹងនេះបាទអរគុណចាំមើលខ្ញុំអាចថតបន្តទីមួយទី2ទីបានអត់ហ្នឹងនេះខ្ញុំមើលសិនបាទបើថតបានបន្តបាទថតបានទេញ៉ាប់ទៅផ្សារមួយជើងហ្នឹងហើយឡើងរាប់100គីឡូបាត់ហ្នឹងត្រីចាគាត់ឡៃនៅក្នុងត្រីក្រៅមកបាទរាប់100គីឡូបាត់ហើយចាបងឲ្យយកត្រីឆ្កោកមក
ងទី2ហ្នឹងហើយជើងទី2នេះ700គីឡូបងប្អូនហ្នឹងហើយនោះពី100នេះបងខ្ញុំចាក់ចាក់ឡើងលិចខ្ទង់បានហើយបងប្អូនហ្នឹងហើយជើងទី2ជើងទី1ពុទ្ធរូបផ្សាយជើងទី1បានជាង500គីឡូជើងទី2ចូល700ហ្នឹងនេះបាទនេះចកែងបាទសត់ចកែងត្រៃលោកអង់គ្លេសសាទយីហ្នឹងហើយនេះជើងទី2បាទនោះភីបាទចកែងហ្នឹងហើយជើងទី2ចិត្តឡើងដល់កែមកដល់បងប្អូនណាភីដល់ក្រោយទៀតបាទជើងទី2ហ្នឹងហើយអរគុណដល់ចាំជួបអ្នកផ្សារប្រឡេបងប្អូនបាទត្រៃថ្ងៃនេះត្រូវខ្លាំងណាស់រាប់តោនបាទនេះផ្សារប្រឡេយកទីឆ្កោតមកលោ15000ទេបងប្អូនលើប្រពន្ធទេមកបាទមិនមកខ្ញុំណោះឲ្យឆ្កោតនៅមុខរបស់ចាក់កបាទថ្ងៃអរគុណច្រើនចាំជួបអ្នកផ្សារប្រឡេហ្នឹងហើយនេះត្រូវសំបើមត្រូវខ្លាំង